match ឬមកក៏មានការបុកលុយអីទៅលើការបាក់កែបាក់អីទេគឺមិនមានទេហ្គេមទៅការចូលមកតាមស្រួលយកតែម្ដងជាមួយនឹងហ្គេមទី1 CMU Gaming Park នេះជាមួយនឹង Bekatron B តានេះៗៗៗចូលមកដល់ស្វាគមន៍ជាមួយនឹងការយកជាមួយនឹង Body គ្នាផងដែរក្រុមទី2នៅក្នុង Early Game នេះគេដឹងឲ្យជាមួយនឹងប្រភេទអ្នកអេអេអេអាយ៉ាងរបស់ការចង់លេងសើជាមួយព្រមកាត់តែកន្លែងនេះជាមួយនឹងការវាយដំត្រប់ធាក់ចាក់យកបានជាមួយប្លូបើមួយវរណៃតែម្ដងតែច្នាមើជាមួយនឹងការ farm រៀងយឺជាងគេមកតិចព្រោះអាទី1មានក្លុកទី2ជាមួយរបស់សៀវាជាប្រភេទ Hero 1ដែល farm លឿននៅក្នុង Early Game ចាអូយខ្ញុំមានរំថាការ Bekatron Beta Yes មានរំថាគាត់រស់ដែរតែមានដូចឈ្មោះអត់ហើយគាត់អត់ត្រៃទាំងអស់ដែរត្រៃទាំងអស់ដែរអូត្រៃអេយ៉ា61ប៉ាំងញាច់ប៉ាំងខ្លោយតែចុងក្រោយនៅបានទៅលើ Zip ទៅវិញទេជាមួយនឹងការកម្ពុជាប្រើជាមួយ skill មួយបាទអញ្ចឹងយើងគេលេងមើលជាមួយនឹងសានទឹកក៏យើងយកបានដែរប្រទេសដាវស៊ីងស៊ីងទឹកដៃ detective អាសាស៊ីនសេរីចាស់តែរសាតែច្រត់ហ្នឹងអត់ល្បីអញ្ចឹងគេស្មានតែទឹកដៃលេងតែតែកទេតែតាមគាត់ទឹកដៃលេង slot ឯងគឺមិនធម្មតាទេបាទពីខាង detective ចាខ្មៃយកគេមកសានទឹកកូនឯងលេងទៅឈួតគេដៃសាយដៃសាតែអញ្ចឹងសម្រាប់ game ចូលមកដល់អញ្ចឹងមានការចង់ invite គ្នាផងដែរទៅហេអាចាចូលទៅទៀតហើយជាមួយនឹងការលោតចូលចាក់បៃបងយកតែម្ដងចាំទៅសរសេរខ្លួន shot first blood វ៉ាវជាមួយនឹងយកបានជាមួយនឹង first blood ពីខាង CFU Gaming ល្អមែនតើហើយយើងគិតថាជាមួយនឹង OP ដែលគាត់ព្យាយាមហៅគ្នាដើម្បីទៅស្ទាក់វាយជាមួយនឹង jungle របស់ខាងក្រុម Bekatron Beta ផងដែរបាទអានេះគេអេចង់លេងសើចមួយប្រផុសអង្គបាក់ឌូមិនឡប់បាច់ទៅបកាក់ធ្វើអត់ទេមួយស្មើអត់អីបាទឡាលោតចូលវាយហុកមួយញាច់អូពីមិនចូលជួយទេព្រោះសារគេមានតែដៅស៊ីស៊ីយកបានជំនឹងគេលួយសុតមួយទៀតតែម្ដងមកជំនឹង2 kill ទាំងបលឹមអលគណៈអូពីក៏ប្រើជំនឹងក្បាច់ម៉ែចាច់ហើយគឺ combo skill មួយ flicker performance edit អូឡមែនតើជាមួយនឹង game នេះផងដែរឃើញថាជាមួយនឹង total មានការ respond មកដូចគ្នាអញ្ចឹងចាប់បត់មើលជាមួយនឹង total របស់យើងថាតើបានទៅលើសមាជិកក្រុមមួយណាដែលឥឡូវនេះជាមួយនឹង detective កំពុងទទួលបានជាមួយនឹង2 kill នៅក្នុងដៃលុយកប់កប់យកតែម្ដងបាទ2 kill 400លុយតឹងបលឹមកាប់សេរីតែម្ដងជាមួយនឹងទឹកដៃសិងសិងចាឥឡូវនេះជាមួយនឹងការ copy បានបាទជាមួយនឹង final slash ទៅលើ Narashi តែយើងគេលេងមើលជាមួយនឹងការ pull យកជាមួយនឹង total ទី1វេរណៃតែម្ដងពីការ OP OP ប្រាប់ថាហឺមិនជាបញ្ហាអាធ្វើថាអន្តរជាតិចឹងចឹងខ្ញុំលេងនឹងឆ្អែតដល់ចំនួន2021ខ្ញុំចាក់ Serbeneta គេ ban search ឈូអាមេស៊ីអីយ៉ូខ្ញុំមិនធម្មតាធម្មតារាក់កំផែអីណាឥឡូវខ្ញុំរៀងទឹកដៃមកលេងរោមតិចតួចតែមិនប្រកាសថាខ្ញុំលេងស៊ីស៊ីបានណាគាត់លេងខ្ញុំក្នុងរេងចាឥឡូវនេះជាមួយនឹង Vadu គឺជាមួយនឹង Arbet អាចចាក់ឃើញមុខគ្នាយកតែម្ដងប្រែប្រងជើងគ្រោះជាមួយនឹងការទឹកដៃរេត្រេនៅនេះបានកោតត្រីរូនទៀតអាស៊ីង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 ទុចមួយមួយមួយចាក់មួយប្រើចុះតែពីបេកភ្លឿជាមួយនឹងការចុះចាក់ដេកបាទដេកដួលលំសងក្រិចតែនៅនេះបានជាមួយនឹងគេការវត្តរបស់ Vadu មកខាងក្រោយចាក់យកជាមួយនឹង Vadu សោះជាម្លាយចុះក្រោយអត់មានអ្នកផៅលុយរីទេណារស៊ីចាំការលោតចុះវាយជាបន្តជាមួយនឹងការផ្លាស់មកបាញ់យកបានមួយពីគីដែរទេអត់បានទេសោះជាមានអ្នកស៊ីគ្រាប់ទៅកាប់ជាអោលុយសតយកតែមកពីការគ្រាប់ទៅកាប់ជាចង់ចូលមកអីអាចង់ចូលមកអីចង់លេសាយមួយប្រកបជាមួយបាយក្លីងទីងដែរទេកន្លែងជាមួយនឹងការជាមួយ2 3លុយសតមួយទៀតយកបានមួយពីការគ្រាប់ទៅកាប់ជាជាមួយនឹង double kill ស៊ីងជាមួយនឹងនៅខាងក្រោមតែមានការ rotate មកឡើងលើយកបានជាមួយនឹង2 kill ពីសមាជិករបស់ Bekatron Beta ផងដែរថ្ងៃនេះផងដែរគឺជា highlight ខ្លះៗជាមួយនឹងការយកបានធោះធោះនឹងយកជាមួយនឹងសមាជិករបស់ខាងក្រុម Bekatron Beta ដូចគ្នាតែក៏មានការបាត់បង់ជាមួយនឹង OP និង detective ផងដែរតែថ្ងៃនេះនេះកន្លែងនេះគឺជាស៊ីងមកហើយស៊ីងមកឡើងនឹងប៊ីចោតំណែងមកដៃតែប៉ុណ្ណោះតែមានការវាយយកតែម្ដងនេះសាប់យកសាប់យកអូប៊ឹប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  flick មួយផ្លាច់ចា flick មែនតែ flick បែបអើយបែបលុយflick បែបលុយគេហៅថាបែបគុណភាពជាមួយឆានតែកូនខ្មែរតែយើងគេលេងមើលជាមួយការវាយយកបានមួយ kill ទៀតបានទៅលើ Narashi នៅខាងផ្លូវ top lane តែដូរមកវិញរហូតដល់2នាក់ឯណោះបាទពីខាងវត្តមានរបស់ CFU យ៉ាងណាជាមួយនឹងការ lead 800លុយចង់មានការចូលទៅក្លុកយកជាមួយនឹងបើតែកន្លែងនេះជាមួយនឹងការស្អត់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 អត់តែអត់ផ្លុំខ្លួយទេបាទអាយ៉ាយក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 គ្រាប់ទៅកាប់ជាមិនមិនមករបស់កាច់អត់មានជាមួយ spell អីទេកន្លែងនេះសំការដកថយរត់លឿនជុកយកតែដល់បើកនេះ GC ជីសានជួយជាមួយការចាក់ដូចហែមចង់ទៅណាចាក់បែកកង់យកតែម្ដងជាមួយនឹងវិរៈរបស់កង់មួយលួយសតតែម្ដងកន្លែងនេះជាមួយនឹងការចូលទៅក្លុកជាមួយនឹងបើមិនបានហើយខាងសមាជិករបស់ CFU វាយបបែកមាត់ចោលទៀតយ៉ាភ្លាមភ្លាមជាមួយនឹងការចូលទៅឆែកមិញអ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 ត់អីអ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 ត់អីដៃដៃមានខាមមានខាមគេមានដៃដៃដៃមិញតែមិនមានខាមគឺយើងមានជន់តជួយទេហ្នឹងហើយយើងអាចមានមានជាមួយនឹងបាទឌូគាត់នៅចិត្តទាំងដែរអញ្ចឹងណាអូខេនាទីទី4 5តនិង8ជំនួយ Goal គឺកោះនេះតិចតួចតែប៉ុណ្ណោះជាមួយនឹងធោះធោះមានការ respond មកដូចគ្នាហើយយើងគេថាជាមួយនឹង CU ណាគឺគាត់លេងជាមួយនឹងការ performance rotate
ដែលយើងយកជាមួយនឹងវាយទៅលើចាំងកន្លោមុនចាអូអូបាទការលុកចូលស៊ីមកតង់ដាច់យកតែម្ដងពួកអាសាគ្នាគេរហូតដល់5នាក់ចាឥឡូវនេះជាមួយនឹងសម្រាខ្លួនមកពីលើអាកាសយកតែម្ដងតែសាស្ទើជាមួយនឹង AG ខ្យល់ចូលទៅកតែយកជាមួយនឹង Total បាត់បងជាមួយនឹង Markiel ក៏ដូចជាមួយ Hero ខាង Plus Top Lane គេមានការរ៉ូតេតឡើងទៅកាន់ Plus Top Lane វិញដែរអាជុកទៅហើយគ្រាប់ពេកកាជាមួយមួយលើដៃកលែងចិត្តកោប្រូ VR គេមានជាមួយនឹងខាំទៅហើយប៉ែ100សម្រាប់បាល់អារ៉េបរត់លឿនជុកយកតែម្ដងកាបស្រីម្បាំងកាយដូចជាមួយនឹង Flicker ពីខាងឆានតាក់កូនខ្មែរចាជាមួយនឹងការដូរជាមួយ Flicker ដូចគ្នាសំខាន់កុំឲ្យងាប់កុំឲ្យងាប់ចឹងនិយាយទៅក៏គេដល់សារនិយាយទៅខ្ញុំជប់សារអូខេជាមួយនឹងការនេះផងដែរជាមួយនឹងការបាត់បង់ Total ភ្លាមភ្លាមដែលស៊ីមិញគឺចូលទៅជុំតាក់គេជាមួយនឹង Double យីងយ៉ាងមួយអាយ៉ាសុំលេងម្បាំងកាយវិញម្ដង OP បុកក្បាលមួយជាងបាត់ហើយកន្លែងនេះព្រោះក្បាល OP ឡើងប៉ុណ្ណាណៃគេបុកប្រៅណុកមួយតែមិនត្រូវទេកន្លែងនេះចាយស្គីលពីមួយបាល់កាបាររបស់សាប់យកតែម្ដងតែប្រើស្គីលនេះដើម្បីយកជាមួយនឹងបេកលោកការលោតចុងវាយយកតែម្ដងតង់ចង់ត្រាជីចានទៅវិញជីចានទៅវិញជីគីគីក្រាសោះជាបដៃរត់ទៀតអាស៊ីស៊ីនៅតែមានរីត្រីក្តារក្បាលមួយម៉ាំងចាក់យកបានមួយ2គីលោសុំតែម្ដងជាមួយនឹងការហ្វ្លិកនេះបាយយកតែដៃខេរីអាចង់ទៅដៃខេរីក្រឹតកាយកបានគីលដូចគ្នាបាទជាមួយនឹងការប៉ាវរីយកបានជាមួយនឹងផមមួយទៀត300លោសុំជាមួយការលោតចុងវាយឡើងផងយកតែម្ដងមិនអាចយកឡើយប៉ាំងឡើយលោសុំអមេរិកដៃសម្រាប់មកបៀមយកបានជាមួយដល់4នៃរោពីកាគេមឌីអូវាយយូអូល្អមែនតើជាមួយនឹងការវាយអត់ដល់ទេសមាជិករបស់ CU Gaming កំពុងតែមានជាមួយនឹងទឹកដៃក៏ដូចជាលុយពេញដៃបបបយកបានជាមួយនឹង4 Hero ដែលយើងដឹងហើយជាមួយនឹងផ្លូវ Mid Lane យកបានមួយចំណែកផ្លូវខាងក្រៅក៏ដូចជាមានការអន្តរកម្ម POP ភ្លាមភ្លាមជាមួយនឹងការលោតទៅរៀងបាំងបន្តិចដែរប៉ុន្តែទោះជាយ៉ាងណាក្តីក៏នៅតែយកបានជាមួយនឹងសមាជិកបេកតមេតាចំនួន4ផងដែរលុយសុតតង់តណាសសាច់បាទខ្ញុំនិយាយត្រង់ទៅខ្ញុំវាមិនសូវរន្ធត់ដែរអាសាមិនសមវិញយើងវាយសអេកូនេះក្រុមធម្មតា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 អូខេធម្មតាក៏បានដែរយើងតែនិយាយអញ្ចឹងបើទោះបីជាបុកលុយក៏ទៅមិនរួចជាមួយនឹងយើងដែរព្រោះចង់រីម៉ាច់កុំចង់រីម៉ាច់កុំគិតថាឯងបែកចុះពេលឡើយមករីម៉ាច់ទោះបីហ្គេមនេះឯងរីម៉ាច់យើងលេចឯ 3K Go ជាងឯងត្រូវឲ្យហ្គេមយើងឈ្នះដាច់បាទអាយ៉ាការផ្លោតប់ឡែនឡើងមកមកកៅមកកៅយើងក្លែកមើលជាមួយនឹងថោថោនៅការស្ពនមកក្នុងរយៈពេលមកកុកទៀតដូចគ្នាចាញ់ណាមកជាមួយនឹងការផ្លោតប់ថមឡែនគឺមានការជូនជាមួយនឹងទឹកដៃខេរីព្រោះអាសាអ្វីបីគ្រប់យ៉ាងដែលខ្ញុំចង់រងចាំក្នុងហ្គេមនេះគឺរំពឹងទៅលើបងហើយណាបងបងអាសាខេរីណាឥឡូវនេះជួយអែបអែបកូនមកបន្តិចទៅបើជាមួយវត្តរបស់ស៊ីតែយើងក្លែកមើលជាមួយថោថោទី3មានការប្រហើយរៀងវាយផ្លឹបផ្លឹបយកតែម្ដងមិនចាំបាយសុំតែរីត្រីតែបែបឃើញអត់មានគេហ៊ានមកទេជាមួយនឹង OP ក៏ប្រេងប្រងជើងព្រួលហើយដូចគ្នាបើជាមួយនឹង Top Six MSC យ៉ាអញ្ចឹងឡើយនេះឃើញថាជាមួយនឹង OP គាត់ឆ្លាតដែរគាត់ដឹងតែចេះអូកន្លែងវាយថោថោនោះដឹងតែលឺយីនឹងតែគាត់ teleport មកហើយអញ្ចឹងចេះស្ដែងជាមួយនឹងការ teleport មួយនេះនៅក្នុង Smart តែមានការបោះ map ឃើញ map ពី OP មិញបើសិនជាមកអាចដាច់ជាមួយនឹងការ knock មួយអាចនឹងដាច់ភ្លាមភ្លាមមិនឈរទៅអត់បាយសាត់ប្រេងចង់បោកគេទៅអីណាអូអូគេសំដាយគេសំដាយទៅទៀងទៅទៀងទៅអត់យល់ដែរទៅឈឺនោមអត់ទេទេនៅដល់ដែរតែមានអត់បាយសាត់ប្រៃអូនោះមកវិញទេតែមិនមានបាយសាត់ប្រៃអានោះស្ដាយអីគេឆោលេងតែលផនអើយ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 ឃើញជំនន់វ៉ាឌូបាយបាយឡាយសិនធីតវអើយអត់មានងាកក្រោយទេបាត់មកជំនន់របស់វាវ៉ាឌូមួយអត់បញ្ហាតែមានការកាក់កាក់អេឯងហ៊ានរត់ចូលមកដឹងតែយើងហើយអូពីថាយ៉ៃកុំដើមមកសោះអើវាឯងកុំដើមមកអើអើអើអរេដើមមកដើមមកគ្នាចែកជើងគ្នាអស់គេដឹងដែរព្រោះលិសាតែទេផមមកខាងក្រុមរហូតដល់ទៅ5សមាជិកចឹងគេដឹងថាអូគេប្រកាសជាមកក្រុមណែអញ្ចឹងក៏មានតែការដកថយទេដែលជារឿងល្អបំផុតអញ្ចឹងជាមួយនឹងអាហ្គេមដែលយកបានជាមួយនឹង1 kill យ៉ាទៅលើវ៉ាឌូដែលឥឡូវហ្នឹងវ៉ាឌូគាត់បាត់បង់ចំនួន3 kill តែខ្វល់ទេលិសាតែគាត់អើយអើយ yes experience land ហ្នឹងហើយគាត់ងាប់ងាប់ទៅក៏ជាអាសាគេដែរហើយចាំចឹងយលេយលេតាមប៉ុតអាសាតាហ្គេមនេះដូចដឹងចឹងនេះវាមិនមែនជាហេរ៉ូដែលតាន់ទេហេរ៉ូដែលវាខ្លាំងដោយសារវាបានឡើងឈាមនៅពេលដែលវាបានវាយគេតែនៅពេលគេមកវាយហេរ៉ូហ្នឹងមុនវាមិនទៅតាន់ទេជាមួយនឹងយូសុំគេមានជាមួយនឹងស្ប្រេសតាន់ណាគេខំគេលេងជាមួយនឹងប្រភេទហេរ៉ូហ្វ្រេនកូអញ្ចឹងគឺគេខំជាប់យើងអត់មានន័យតដៃជាមួយគេទេហើយយើងក៏មានជាមួយនឹងអើយគេជួយファイルមកក៏អីទៅកើតដែរចឹងដល់តែគេហុកទៅបបខំបបគឺដឹងតែដាច់ទៅបាទគាត់ច្រាំត្រូវហើយបាទស៊ីនាងកើតមកតាំងពីជាតិមុនរហូតមកដល់ជាតិនេះទៅនិយាយត្រូវជាតិនឹងម្ដងបាទចឹងឥឡូវនេះដែលយើងបានឃើញយើងស៊ីងគឺមានអារម្មណ៍ថាគាត់លេងសេះខ្លាំងមែនតើប៉ុន្តែសារដល់នៅពេលដែលគាត់ដើរម្នាក់ឯងគាត់រៀបប្រយ័ត្នមិនតិចតែនៅពេលដែលគាត់ចង់យកពងអីមួយគាត់តែងឲ្យគ្នាគ្នារបស់ការសមាជិករបស់ CFU នឹងជូនគាត់ទៅបាទជាមួយនឹងខួនអមៃទោះបីឈ្មោះអមៃមែនប៉ុន្តែចរិតមិនដូចស្រីទេគឺវាយដូចប្រុសចឹងបាទជាមួយនឹងខួនអមៃឥឡូវនេះជាមួយនឹងការតេឡេផតទៅចូលក្នុងស្មៅមួយអត់មានការចូលស្មៅទេ OP ឃើញជាមួយនឹងម៉េបដូចគ្នាគេក៏ដឹងបុកចានមួយផ្លឹបអាចមានការវាយបុកដែរទេកន្លែងជាមួយនឹងការវាយសាប់ផ្លេកផ្លេកផ្លាប់ផ្លាប់យកតែម្ដងយើងលេងមួយជាមួយនឹងរត់តិចតែគេវាយតែតោតទេតែចាក់ដឿងហែមួយសោះជាបាច់ចង់ឲ្យណារស៊ីទៅវាបាត់ហើយជាមួយនឹងការកាប៊ីគ្មានអីជាមួយនឹងការចូលខាំអស់ជាមួយនឹងការមកតោ Let's go រត់តែអាស៊ីស៊ីលោកចូលអត់ចុចជំនាញអូអេអាញ៉េបាក់ផ្លឹបចាក់ស៊ីមួយស៊ីមីរបស់កាច់ទៀតវិញ Sorry I am sorry លោកចូលតាមួយ2 1 3អញអញតិចតែអញលក់តិចបាទអាបអោអូមិញសយណា detective គាត់ចុះពីលើអញ្ចឹងមកចូល skill ល្អជីយើងហ្មងយល់អូ double យីងយ៉ាងអូចាប់បាត់
អូអាឡាមិនតែយីអូបានលោតណាគ្រាន់បានលោតតែងប់ដូចស្បាយបាទបែបបាទងប់នេះអលីងអរគុណអូខេមែនទេមិនកាចូលលើជាមកចូលជាលោជីយោមកយីបាត់ជាបែកដាបាត់គាត់ចង់ចូលលើអញ្ចឹងមកចាំពេលដែរលោជីគាត់ដាក់ស្គីតន់អញ្ចឹងណា Yes អូ my god អត់អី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 ធម្មតាធម្មតាអឺជួនណាទេហ្គេមពេលខ្លះមិនត្រឹមអញ្ចឹងយើងហៀងហ្វេតតិចតួអញ្ចឹងតែយើងអាចទៅការដូចដឹងយើងទឹកដៃមានហើយតែខ្មោចវាមិនអោយនេះឥឡូវចាំមើល3 2 1 detective យកបានមួយឡតហើយលោតចង់លោតចូលចាក់នេះនៅក្រោយនេះជួនក៏ចូល3នេះមើល3 2 1នោះទៅមើល detective ម៉ាក់បាក់ឈាមអស់លីងទៀតនេះអូតែមិនបាក់ឈាមភាសាស្រីបាញ់តាទីមេគេច្រើនណាស់ស្រីបាញ់អូហ្នឹងឡៃហ្នឹងហើយងាប់ទៅងាប់ទៅណាស់បាត់ទៅហេពេលខ្លះអត់អីធម្មតាងាប់ខ្លះចឹងណាជាមួយនឹងទីទី10ឯងឃើញថាចំនួន12តននិង14ជួនក៏ជាមួយនឹងការយកបាន web app ពីសមាជិករបស់ CAU មិញហ្នឹងគឺលុយចង់បហាបហាយគ្នាវិញហើយអូលូតចូលវាយទៅដល់ OP កន្លែងនៅទៅ E-pop ទៅរត់ដល់ស៊ីស៊ីងរួចវេរណៃតាមរបស់ជាមួយការសាស៊ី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 ចាក់ទាំងពីរចាក់របស់ចាក់របស់ចង់ផាសាសាខាងជ័យកាប់ស្រីតាមរបស់ជាមួយការយកបាន300ដុល្លារជាមួយនឹង2 kill lane spree តែរសាវាយក្នុងស្គីគេរៀងឈឺដែរណាមួយមិញគេវាយ OP មុនគេវាយ OP មុនមកគេទាញខំជាប់ដូចគ្នាជាមួយនឹងសមាជិករបស់ខាងក្រុម Beton Beta គឺគាត់បានរហូតដល់ទៅ3យើងចំណេញដែរចំណេញធំបាននឹងជាមួយនឹង Threat Threat ដែលបាត់បង់យើងយកបានជាមួយនឹងផ្លូវខាងលើផ្លូវខាងក្រោមក៏ដូចជាផ្លូវ Mid Lane មួយទៀតផងដែរគឺជាបាត់បង់សមាជិក2តែដោយសារតែជាក់ស្ដែងគឺគេវាយយើងមុនដូចគ្នាហេអូយញ៉ាក់គេចាលេងគេចាលេងគេចាលេង6មីលានតាបាទប៉ុន្តែយើងបានឃើញចឹងយ៉ាងណាមិញគេយកបានតាធីបន Threat នៅខាងផ្លូវ Mid Lane ក៏ដូចជាខាងផ្លូវបឋមលេតែមួយទេគឺទោះបីជាគេកន្តែវាយយើងបានពិតមែនប៉ុន្តែយើងមើលពេលយើងស្ពតមកយើងក្រោយទៅទៀតពេលយើងស្ពតមកយើងក្រោយទៅទៀតបាទអេកស្ពលែនអឺអឺច្រឡំអេកស្ពលែនអេកស្ពលរៀនក្រាបក៏យើងបានឃើញគ្នាជាមួយនឹងការតិតិរិរិដករកទេជាមួយនឹងការលេចទៅមកទៅមកខ្ញុំមើលនោះអាអឺច្រឡំអាខាង CFU គឺរហូតដល់ 36k 737k លើសដែរទៅលើសវាមិនទៅច្រើនលើសមកលើសមកល្មមចាដូចថាឥឡូវនាទីទី12ចូលនាទីរៀងលេតហ្គេមដែរនេះ different គឺយើងលើសគេតា 2k អេកស្ពលរៀនទេបាទវាមកល្មមតែសារយើងបានទៅយើងនិយាយទៅយើងចាញ់លុយគេត្រង់ web app មិញហ្នឹងឯង team fight web app មិញទៅយើងអស់លុយបរោយហើយណាមួយចេះស្ដែងជាមួយនឹង detective ផង C ផង Sing ផងមិញ Sing មិញមក Kia មិញគឺ shut down យកហ្មងលុយសុទ្ធ yes លុយសុទ្ធហ្មងអេដៃបោះដៃអត់អីទេមួយអញ្ចឹងឥឡូវនេះជំនួនការយកជំនួននឹង blue bar ចាំចិត្តជំនួននឹង lot កើតដើម្បីឲ្យប្រកាសថានៅពេលដែលបើសិនឲ្យទីហោះគេ contest lot នឹងយូរអញ្ចឹងគឺយើងនៅតែមាន blue bar អញ្ចឹងបើអត់ចង់ស៊ីជំនួននឹង blue bar លឿនខ្លាំងពេកទេបើប្រការ detective អញ្ចឹងឥឡូវជំនួននឹងការប្រើជំនួនក្បាច់ចម្រុងឲ្យគ្នាគ្នាបើក map រើ map គេរើ map ឯងដើម្បីឲ្យប្រកាសថា detective ធ្វើការទៅបុកនៅខាងផ្លូវធម្មឡែនយ៉ាងសុខសប្បាយយកតែម្ដងជំនួនការ clear minion នៅខាងផ្លូវធម្មឡែនជំនួនការ contest មកតាមផ្លូវជំនួនការហោះហើរសម្រាខ្លួនពេញទឹកពេញដីជំនួន detective តើវាយប្រការ OP វាយ prank កូនមុនគេយកតែម្ដងមិនឲ្យជុំជុំសបានយូរទេតើចង់ចង់ត្រាអាម៉ាប់ជំនួនការលោតចូលវាយចូលចាក់មុនភ្លឹបយកអាម៉ាប់លោតចូលវាយមកអាម៉ាប់មួយគ្នាគ្នាយើងលេងមួយជំនួន OP សោះជាប្រៃប្រៃក្លាបាយប្រៅយកតែម្ដងក្លាយជំនួនការបាញ់សាប់យកសាប់យកឲ្យចាប់បាយគេទីពីរមកគេមីបកាច់យករបស់កាច់បាទការវត្តមានរបស់ស៊ីង OP មានជំនួន2ជំនួនការចូលចាក់ស៊ីងស៊ីងតែបាត់រងជាមួយនឹង OP បាទហើយដូរជាមួយនឹងណារស៊ីមួយតែម្ដងបាទអូចាជំនួនចលៃនេះផងដែរជាមួយនឹង team fight បាត់បានសមាជិករហូតដល់ទៅ2ណាមើលអឺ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 ការដោះថយតែគេអត់កជ្រោលមកវាយជាមួយនឹងវ៉ាដូដែរវ៉ាដូនៅចិត្តនឹងថាមកគេជ្រោលចាំយើងផាយលុយរីតែដូចនិយាយឌីមេចរបស់អូយលុយយីលុយយីប៉ខេរីមកណាអឺលុយយីប៉ខេជាមួយនឹង zip ប៉ខេរីគ្នាប៉ុន្តែគាត់ថាហ្គេមនេះបើបបាក់យើងបបាក់ចូលវាយនៅក្នុង team fight ដែរចាក់ស្ដាយនេះសោះតែគេមានជាមួយនឹងលុយយីអញ្ចឹងណាលុយយីជាប្រភេទអារម្មណ៍មួយដែលវាយរបៀបប្រមូលផ្ដុំអញ្ចឹងបើស្អីយើងនៅគ្នាការច្រើនជាមួយនឹង double យើងយ៉ាងយើងកាន់តែជះគឺកាន់តែឈឺយោហ្មងនិយាយទៅគឺវាបើយើងកាន់តែជះទៅយូរទៅវា double យោបាញ់បកអោយបាញ់ម៉ាំងម៉ាំងងាប់បាត់ rest in face បាត់ហើយជាមួយការហូបមួយប៉ុន្តែមិនត្រូវទេនៅសល់2នាក់ចុងក្រោយប៉ុន្តែយ៉ាងណាមិញ2នាក់ទៀតនៅធ្វើការ spawn មកក្នុងរយៈពេលបន្តិចទៀតអត់មានជាមួយនឹងស្គីលរបស់ minion តែ clear lane បានយ៉ាងស្រស់ស្អាតនៅខាងផ្លូវធម្មឡែនក៏មានការផោមតោពីខាង lot យកជាមួយ T2 terrain នៅខាងផ្លូវធម្មឡែននេះ CU គឺកំពុងធ្វើការបែកយើងប៉ុនគ្រាប់ពោតគណៈដែលកំពុងទស្សនាការ live អ្នកដែល fan CU នេះគឺកំពុងតស្រែកហៅអស់ CU ដែរថាអូនមិនទេមិនទេទោះបីយើងឈ្លោះគ្នាពេលប៉ុន្តែឥឡូវនេះសូមឲ្យចាំឈ្នះឈ្នះសិនមកបោះចុះឡើយជាមួយការផោមតោបើជាមួយនេះគ្រីដើម្បីធ្វើការចូលគេយកតែម្ដងជាមួយការបាញ់ស៊ីឈាមទៅក្នុងក្រុមម៉ៃកូនហើយឌីមេចេញមកពីការព័ត៌មានរបស់ណាសតាន់សែនច្រើនអស់ចាំហាលោផ្លោអូពីសោះជាម្ដាយចុងក្រោយប្រែកន្លះមិនតន់ទេបាក់កបណ្ដាយកន្លែងនេះជាមួយការលន់ចង់ចូលវាយទេឬមួយក៏យ៉ាងណាព័ត៌មានរបស់ detective អត់មានជាមួយ
ួយនឹងប្លូបាមែនប៉ាត់តែដូចអត់អីដែរស៊ីគឺថាស្ពនមកទីលៃនេះគឺការរត់ចូលផ្ទះវិញលឿនជុកគ្លៀតមីនៀនតែប៉ុណ្ណោះអត់មានក្បាច់ក្បាល់យកយូនក៏ដូចជាសូបិនយូនទេ5ទូចមើលមីនៀនមាន3គ្រាប់តែប៉ុណ្ណោះកន្លែងនេះមានការសាប់បៃប្រាប្រាម៉ាងផ្លប់យកតាមប្រការ final ឆ្លាស់ទៅលើឆានតែកូនម៉ែម៉ាងផ្លោចរត់ទៀតដល់ស៊ីងស៊ីងចាក់មួយផ្លប់តែបាត់បងជាមួយនឹងតិចទីតែដូមកមកវិញជាមួយនឹងអារស៊ីមួយដែរភ្លាមភ្លាមជាមួយមីនៀនដល់មកជាបន្តជាមួយនឹងការកាក់មួយប្រាឲ្យមានការបាយទៀតយកដាក់យកតែប៉ុណ្ណោះជាមួយនឹងការបាយទៀត